ាទស្សនិកជនបន្តពីលោកអ្នកទស្សនាជាមួយនឹងព័ត៌មានជាតិសំខាន់រួចហើយនោះឥឡូវនេះយើងចូលមកដល់ព័ត៌មានសេដ្ឋកិច្ចក្រុមហ៊ុន China Unicom Cambodia Operation Echo ដែលបដូរឈ្មោះថាក្រុមហ៊ុនកម្ពុជាត្រូវបានបង្កើតឡើងជាផ្លូវការហើយនៅកម្ពុជាគណៈមកទល់ពេលបច្ចុប្បន្នក្រុមហ៊ុនចិនមួយនេះបានបង្កើតសាខានៅតាមបណ្ដាប្រទេសនិងតំបន់ដែលស្ថិតនៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយចំនួន13សាខាក្រុមហ៊ុនមកហើយថ្លែងក្នុងពិធីនេះអាយដាមត្រាំអ៊ីវតឹងរដ្ឋមន្ត្រីក្រសួងព្រៃឈើនិងទូរគមនាគមន៍បានមានប្រសាសន៍ថាការវិនិយោគនិងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍ដោយក្រុមហ៊ុន China Unicom នៅក្នុងប្រទេសដែលស្ថិតនៅតាមគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយបានពំនាំនៅសមិទ្ធផលយ៉ាងសំខាន់មកលើការអភិវឌ្ឍវិស័យទូរគមនាគមន៍នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះឱកាសនោះដែរអាយដាមរដ្ឋមន្ត្រីបានបង្ហាញការជឿជាក់ថាកិច្ចសហប្រតិបត្តិការរវាងធុរកិច្ចកម្ពុជានិងចិននឹងបន្តយ៉ាងជ្រាលជ្រៅនាពេលអនាគតដោយនាំមកនូវសេវាកម្មបណ្ដាញនិងទូរគមនាគមន៍ដែលផ្អែកលើ Cloud Base ដែលមានគុណភាពខ្ពស់មកកាន់ក្រុមហ៊ុនក្នុងប្រទេសនិងវិនិយោគិនជនជាតិចិនហើយលើពីនេះទៅទៀតគឺជាការចូលរួមចំណែកបន្ថែមពីក្រុមហ៊ុន China Unicom ក្នុងការជួយដល់ការអភិវឌ្ឍនៃ Digital កម្ពុជានាពេលអនាគតផងដែរជាមួយគ្នានេះលោកស្រីមេងស៊ូសិនប្រធានក្រុមហ៊ុន China Unicom Global បានបញ្ជាក់ថាការបង្កើតក្រុមហ៊ុនកម្ពុជាជាស្ពានមួយសម្រាប់ផ្តល់ព័ត៌មាននិងទំនាក់ទំនងទៅវិញទៅមករវាងប្រទេសកម្ពុជានិងប្រទេសចិនលោកស្រីបន្ថែមថាក្រុមហ៊ុន China Unicom ប្រកាន់ខ្ជាប់នូវមនោគមវិជ្ជានៃប្រតិបត្តិការធុរកិច្ចក្នុងប្រទេសនៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយនឹងរឹតបន្តឹងសហប្រតិបត្តិការជាមួយធុរកិច្ចកម្ពុជាដើម្បីអភិវឌ្ឍទីផ្សារធុរកិច្ចមនោគមក្នុងប្រទេសតាមរយៈការបង្កើតក្រុមហ៊ុនកម្ពុជាដោយនាំមកនូវសេវាកម្មមកកាន់សង្គមនិងប្រជាជនកម្ពុជាបន្ថែមលើនេះលោកស្រីប្រធានក្រុមហ៊ុនក៏សង្ឃឹមផងដែរថាការបដិសេធតាមរបស់ក្រុមហ៊ុនមិនត្រឹមតែផ្តល់សេវាកម្មទូរគមនាគមន៍ដែលមានគុណភាពនោះទេប៉ុន្តែការបដិសេធនេះក៏នឹងជួយសហគ្រាសនៅកម្ពុជាក្នុងការវិនិយោគទៅក្នុងប្រទេសចិនផងដែរដូច្នេះវានឹងបង្កើតបានជាសហប្រតិបត្តិការដែលរឹងមាំនិងមានអត្ថប្រយោជន៍ដែលជាការបន្ថែមអត្ថន័យទៅលើគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយផងដែរសូមបញ្ជាក់ថាក្រុមហ៊ុន China Unicom នៅតែបន្តពន្លឿននៅការអភិវឌ្ឍលើទីផ្សារអន្តរជាតិដោយបង្ហាញពីភាពរឹងមាំរបស់បណ្ដាញសេវាកម្មរបស់ខ្លួននៅលើសកលលោកនិងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកវិញដែលនេះបង្កើតបានជាផ្លូវរចនាសម្ព័ន្ធទូរគមនាគមន៍នៅក្នុងប្រទេសនិងតំបន់ដែលស្ថិតនៅក្នុងគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយគិតមកទល់ពេលបច្ចុប្បន្ននេះក្រុមហ៊ុនបានចូលរួមក្នុងការសាងសង់និងការកាន់កាប់លើគម្រោងបណ្ដាញខ្សែទូរស័ព្ទជាង20គម្រោងនិងគម្រោងបណ្ដាញក្រមបាតសមុទ្រជាង30គម្រោងទូទាំងពិភពលោកក្រុមហ៊ុន China Unicom ក៏បានកាន់កាប់ចំណុចចូលប្រើ Point of Prison POP ជាង80ចំណុចទូទាំងពិភពលោកដោយធ្វើការយ៉ាងជិតស្និទ្ធជាមួយធុរកិច្ចអន្តរជាតិនិងក្រុមហ៊ុនផ្ដល់សេវាកម្មបណ្ដាញក្នុងការផ្ដល់បណ្ដាញ Cloud ដែលមានសុវត្ថិភាពនិងអាចជឿទុកចិត្តបាននិងព័ត៌មានដែលរួមបញ្ចូលនិងព័ត៌មានទូលំទូលាយហើយនិងសេវាកម្មទំនាក់ទំនងទូទាំងពិភពលោកជាពិសេសសម្រាប់សហគ្រាសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍